មុនរបស់សត្វក្រួចដែលពោធិសត្វលោកកើតជាសត្វក្រួចនោះភ្លើងវាឆេះព្រៃភ្លើងត្រូវឆេះព្រៃហ្នឹងគេថាត្រូវស្លាប់ដល់ក្រួចដែលនៅក្នុងសម្បុកហ្នឹងហើយពោធិសត្វជាសត្វក្រួចរលឹកនៅមុនថាអធិលោកេចលៈកុណោសច្ចាំងសោជ័យនុត្តរាព្រះអង្គទទួលបាននៅកំពូលលើភិក្ខុទាំងឡាយផ្នែកខាងបរិបូរដោយលៀបលៀបនេះត្រង់ថាសង្ឃលៀបគឺលៀបក្នុងបច្ច័យទាំងឡាយ4ទៅបុរាណអាចារ្យយើងតាក់តែងជាបទជាគាថាកាលណាលោកនឹករលឹកដល់ភាពមានបានភាពសម្បូរសប្បាយក្នុងលៀបយុសការៈអីជាដើមហ្នឹងគឺលោករលឹកគាថាបូជាចំពោះព្រះសេវលីហ្នឹងហើយដូចជាក្នុងគាថាដែលលោកតាក់តែងឡើងជាសេវលីចមហាថេរោបញ្ញមហាលាភំអីចឹងទៅឬក៏ផ្សេងផ្សេងទៅទៀតប៉ុន្តែខ្លះលោកតែងជាបគាថាផ្សេងផ្សេងដោយហៅថាសម្បលីមុនព្រះសម្បលីប៉ុន្តែតែមួយទេសេវលីមុនមុនព្រះសម្បលីហ្នឹងគេថាតែមួយទេប៉ុន្តែអ្នកដែលគាត់យកទៅចងក្រងជារតនមាលាជាកម្រងក្នុងគាថាអីហ្នឹងផ្សេងផ្សេងហ្នឹងគេថាលោកនឹករលឹកចំពោះគុណនៃព្រះសេវលីដែលជាអេតតកៈអំពូលលើភិក្ខុទាំងឡាយផ្នែកខាងបរិបូរដោយលៀបហ្នឹងឯងចាំបានខ្មែរយើងមាននៅពុទ្ធសាសនាជាសាសនាបែបវចរយានកាលខាងដើមមកសម័យយូរមកហើយដែលប្រទេសកម្ពុជាយើងទទួលឥទ្ធិពលពុទ្ធសាសនាដែរប៉ុន្តែពុទ្ធសាសនាដែលអាស្រ័យមុនដោយរាល់ថ្ងៃពុទ្ធសាសនាបែរជានិកាយធំធំហ្នឹងបែរជាយានធំធំហ្នឹងដូចជាខាងទីបេប្រសង់អីលោកមានប្រពន្ធមានកូនអីមិនទេទេមិនជាខុសអីទេមានប្រសង់ជាប្តីអញ្ចឹងទៅហើយក៏ប្រសង់ស្រីជាប្រពន្ធអញ្ចឹងទៅហើយដល់តកើតមកកើតកូនលោកសង្ឃអញ្ចឹងទៀតទៅប៉ុន្តែកន្លែងនោះគេយកការថ្វាយបង្គំព្រះនិងការសមាធិជាបឋមប្រធានសង្ឃបួសក្នុងសំណាក់សាសនាខាងនោះគឺថាមួយថ្ងៃថ្វាយបង្គំព្រះឲ្យបាន1000ដងឬក៏5000ដងអីចឹងទៅងើបក្រោបងើបក្រោបនៅនឹងទៅហើយសល់ប្រហែលសមាធិអីចឹងទៅដល់ប្រសង់យានខ្លះទៅទៀតដៃទៅលើការឆាន់បួសជាបឋមប្រធានប៉ុន្តែសម្រាប់យានរបស់យើងសប្តាហ៍ថ្ងៃនេះគឺជាសាសនាដែលនៅត្រង់ត្រូវតាមច្បាប់ដើមដែលផ្អែកលើព្រះបិដកព្រះវិន័យជាបឋមប្រធានលេទៅខាងដើមមកវិញសាសនាផ្នែកវិជ្ជរយានទៅសាសនាបែបសៃយសាស្ត្រពុទ្ធសាសនាបែបសៃយសាស្ត្រហ្នឹងគឺគោរពមានប្រសង់អីបួសអញ្ចឹងដែរប៉ុន្តែលោកតាក់តែងមុនតាក់តែងមុនអញ្ចឹងមុនដែលណាដែលចេញពីព្រះឱស្ឋរបស់ព្រះរាមាភិគេហៅថាពុទ្ធមន្តប៉ុន្តែមុនណាដែលចេញពី អីសីហ្នឹងគេហៅថាមុនអីសីអីចឹងទៅតែបោះអីចឹងទៅប៉ុន្តែព្រះវិខុសម័យនោះព្រះអង្គលោកចងនៅមុនអញ្ចឹងដែរអញ្ចឹងមកនៅខ្មែរយើងកើតទៅជាប្រទេសដែលសម្បូរមុនគាថាហើយមុនគាថាខ្លះលោកមានមានអត្ថប្រយោជន៍អញ្ចឹងមែនដូចជាបុគ្គលទាំងឡាយណាដែលមាននៅសេចក្តីប្រាថ្នាសូត្រនៅមុនខ្លះអាចញ៉ាំងសេចក្តីប្រាថ្នានោះឲ្យសម្រេចបានហើយដែលយើងសពថ្ងៃចេះមិនដល់ទៅវិញទេដល់តែចេះមិនដល់ទៅក៏ច្រឡំថាអស់នោះជាជាមុនគាថាអីចឹងទៅណាជាអាគមអូមអាមជាដេរឆានវិជ្ជាអីជាដើមចឹងយើងច្រើនច្រឡំចឹងដោយសារតែចេះមិនដល់ហើយយើងខំប្រឹងប្រកាន់ដល់ខ្លួនឯងស្ថិតនៅក្នុងផ្លូវត្រូវអីចឹងទៅដូចជាមុនមួយដែលព្រះមេភិព្រះអង្គសម្ដែងថាខដេសិខដេសិកង្ការណាកដេសិអហង្ពិតាំងជានិមិជានិមិអីចឹងទៅមុនហ្នឹងគឺព្រះដែលមានភិព្រះអង្គសម្ដែងកាលដែលព្រះអង្គកើតជាពោធិសត្វយើងយកកំណើតកើតជាស្ដេចកើតជាស្ដេចព្រះអង្គថ្ងៃមួយត្រូវកោពុកមាត់ពុកចង្ការហៅខ្មាំងប្រកេសាមកជួយកាត់តម្រឹមឯធម្មតាខ្មាំងយើងនិយាយឲ្យស្រួលស្ដាប់ថាអ្នកកាត់សក់ហ្នឹងពីដើមមានកំបិតកោមិនទាន់មានឡានកោទេកំបិតកោពុកមាត់ធម្មតាយើងទៅឲ្យគេកោតដេកកោវាមានពុកចង្ការពុកអីចឹងទៅអញ្ចឹងជាងហ្នឹងកាត់សក់ហ្នឹងកាត់ឯលើប្រកេះរបស់ព្រះមរាជាហ្នឹងរួចហើយត្រូវកោកោមកដល់មាត់ហ្នឹងមកដល់កកថាអាយកតែម្ដងព្រោះកបិតដែលកោពុកមាត់ពុកចង្ការនេះមុតណាអញ្ចឹងហើយសកត់តន្តិចឆោតមកគឺថាមនុស្សគឺស្លាប់ហើយដល់តែកោកោមករៀបនឹងដល់កន្លែងដែលថាត្រូវអាផ្ដាច់បំពង់កព្រះរាជាហើយព្រះរាជាលោកនឹកឃើញលោកថាគ្រូបាអាចារ្យអញបង្រៀនមុនមួយដែលល្បីថាមានអានុភាពណាស់ហើយខ្លាចភ្លេចក៏រលឹកមុននឹងថាខដេសិកដេសិនឹងទៅគាត់រលឹកបានតែពីរម៉ាត់មិនតាន់ចាប់ផងខ្មាំងបកេសានឹងទម្លាក់កបិតកោនឹងចោះថ្វាយបង្គំថាសូមព្រះរាជទានទោសឲ្យព្រះរាជាលោកអត់ដឹងទោសរឿងអីទោសរឿងដែលទូបង្គំមិញហ្នឹងប្រុងធ្វើឃាតព្រះអង្គអានុភាពនៃមុនណាមុននោះដឹងទៅទៅកំញែងចិត្តម្នាក់ដែលចង់បន្ទោសនឹងព្រះរាជាឲ្យខ្លោចខ្លាចនៅចេស្តារបស់ព្រះរាជាដូចជាមុនរបស់កងោពោធិសត្វក្នុងអតេតយញ្ញសោតមោរបរិទ្ធហ្នឹងសត្វកងោកជាបរមពោធិសត្វដែររលឹកនៅមុនព្រះអាទិត្យមានពណ៌ដូចពន្លឺដូចជាពណ៌នៃមាសញ៉ាំប្រតិពីភ្លឺស្វាងឡើងជាដួងកែវនៃលោកអីចឹងទៅមោរបរិទ្ធហ្នឹងសត្វកងោកណាអ្នករនឹកមកពោលមកព្រះដ៏មានភាពព្រះអង្គយកមកសម្ដែងមានអានុភាពបើបុគ្គលណាស្វាតជាយនៅមុននឹងហើយរមែងធ្វើដំណើរទាំងយប់ទាំងថ្ងៃរមែងជាសុខមុនមួយទៀតដូចតាមុនរបស់សត្វក្រួចដែលពោធិសត្វលោកកើតជាសត្វក្រួចនោះភ្លើងវាឆេះព្រៃភ្លើងត្រូវឆេះព្រៃហ្នឹងគេថាត្រូវ ស្លាប់ដល់ក្រួចដែលនៅក្នុងសម្បុកនឹងហើយពោធិសត្វជាសត្វក្រួចរលឹកនៅមុនថាអធិលោកេចលៈកុណោសច្ចាំងសោជ័យនុត្តរារលឹកចំពោះហ្នឹងភ្លើងដែលត្រូវនឹងឆេះហ្នឹងមកដល់កន្លែងហ្នឹងក៏រលត់ដែរយើងគិតមើលសត្វក្រួចណាចេះតាក់តែងនៅមុនដើម្បីសូត្ររារាំងនៅបាបប្រគ្រោះដែរអញ្ចឹងមុនទាំងអស់នេះពីដើមនៅនឹងសត្វក្រួចពីដើមនៅនឹងសត្វកងោកពីដើមនៅនឹងពរាជាពីដើមនៅនឹងតបោះឥសីអីចឹងតែដល់ទៅព្រះដ៏មានពភាព្រះអង្គត្រាស់ដឹងឡើងក្នុងលោកព្រះអង្គប្រកាសនៅសម្ដែងនៅមុននឹងដែរមុននឹងប្រែឈ្មោះទៅជាពុទ្ធមុនមកសប្តាហ៍ថ្ងៃក្រោយមកពីព្រះពុទ្ធបរិនិព្វានទៅដូចជាព្រះរហន្តខ្លះដែលព្រះអង្គតាក់តែងនៅមុនឬក៏ព្រះអរិយបុគ្គលពួកខ្លះដែលលោកតាក់តែងនៅមុនសម្រាប់ស្វាព្យាយរលឹកចំពោះគុណនៃព្រះដ៏មានវិភាកដូចជារតនមាលាអីសិតតែបុគ្គលឆ្នើមឆ្នើមតាក់តែងនៅដើម្បីសូត្រគោរពចំពោះគុណដោយអ្នកមោមេសពទេវាណាំងអីសិតតែជាមុនដែលតាក់តែងឡើងដើម្បីនមស្ការចំពោះព្រះដែលមានវិភាសម្រាប់បូជាចំពោះគុណនៃបុគ្គលដែលជាបុគ្គលគប្បីដល់ការបូជាដូចជាសម្ដេចព្រះពុទ្ធាចារ្យតោធម្មរាំងសីអីព្រះអង្គតាក់តែងនៅចិនគាថាប្រិតនោះមានជ័យសនាកតាពុទ្ធាចេត្វាមេរੰសវីអនញ្ចតោសច្ចាំងសពាំងរសង្យេពវងសយេនរាសភាអីជាតាអញ្ចឹងមិនមុនទាំងអស់ហ្នឹងសឹកតែជាដេរឆានវិជាអីយើងច្រឡំហើយច្រឡំហើយអាហ្នឹងគេថាច្រឡំចេះតែក្រហមក្រហមតែដូចគ្នាណាមិនមែនទេដេរឆានវិជាវាមុនមួយយ៉ាងដែលជាមុនខ្មៅមុននឹងសែបទៅអ្នកដតីបាននៅអន្តរាយហើយចង់បញ្ចប់បានមកអន្តរាយដល់ខ្លួនឯងទៀតអាហ្នឹងគេហៅថាដេរឆានវិជាប៉ុន្តែមុនណាដែលសូត្រទៅដើម្បីជាសេចក្តីសុខដល់អ្នកដតីផងដើម្បីជាសេចក្តីសុខដល់ខ្លួនឯងផងគេមិនហៅថាតិរឆានវិជាទេគេហៅថាមុនប៉ុន្តែបើមុនណាព្រះដ៏មានវិភាកព្រះអង្គសម្ដែងហៅថាពុទ្ធមុនទៅមុនណាអ្នកដតីណាមកប្រកាសសម្ដែងយើងហៅថាមុនធម្មតាអញ្ចឹងទៅដល់ខ្មែរយើងក្រោយមកក៏ជាប់ពីអាគមពីក្រោយទៀតអញ្ចឹងទៅព្រោះអាគមវាផ្សំគ្នាមុនផ្សេងអាគមមកផ្សេងមុនទៅតាឧទាហរណ៍ថាគេលើកយកនៅពុទ្ធជ័យមង្គលទាំង8ប្រការយកមកកាត់បត់ដើមបត់កដាលបត់ចុងចេញទៅ8ប្រការចេញថាពាមានាឧកសៈអ្នកទុអេចឹងតែពាកាត់មកពីបត់ពាហុងសហសមភិនិមិតសាវតន្តੰគ្រីមេកលាំងអតិតកោរសសេនមេរាំងមានោះកាត់មកពីមារេតិរេចឹងតែមានោះកាត់មកពីណាឡាករឹងកចវរាំងកាក់នោះកាត់ចេញពីកាត់ថ្វាយចឹងទៅអេនោះកាត់ចេញពីអេតាពីពុទ្ធជ័យមង្គលអត្តគាថាយោវាជាណោទេណតនេសារតេមតន្ទីហេត្វាននេកវិវិធានចិត្តទេវាមរតាំងចឹងទៅអញ្ចឹងមុនទាំងអស់ហ្នឹងគេកាត់ពីបត់នៃពគាថាវែងវែងមកបង្កើតទៅជាមុនដល់អាគមនោះវាផ្សំគ្នាពីនេះពីនោះដោយពាក្យខ្លះយើងបកប្រែមិនចេញទេពីអាគមហ្នឹងនោះសំបីតែខ្លះហ្នឹងគាត់ណែឈឺដៃឈឺជើងខ្ទួយខ្ទេចក្អែបខ្ទេចអីចេះតែប្រសាប់ប្រសួយឲ្យលួយប្អងអីចឹងទៅផ្សំគ្នាចូលទៅអានោះកើតជាអាគម ដល់តែវាមានលាយមុនលាយអាគមចូលគ្នាគេហៅថាមុនអាគមអញ្ចឹងតែតែមុនគឺមុនហើយអាគមគឺអាគមមកប៉ុន្តែដល់លាយចូលគ្នាដូចអ្នកខ្លះលោកខ្សែមុនអីចឹងទៅយកយកមុនយកមកដាក់ជាមួយអាគមដើម្បីអ្នកចងនោះអ្នកដែលគេចងក្រងនោះចងនោះមិនមែនចងស្អីទេគឺចងនៅមុនហ្នឹងតាក់តែនៅមុនហ្នឹងឲ្យកើតឡើងហ្នឹងគេឆ្លៀសឆ្លៀសអឺឆ្លៀសក្នុងការចងមុនហើយមុនទាំងអស់ហ្នឹងវាចូលក្នុងប្រទេសអាស៊ីយើងវាច្រើនមុនអាគមហ្នឹងណាវាមិនមែនតែខ្មែរយើងទេវៀតណាមក៏តែមានថៃក៏តែមានលាវក៏តែមានភូមាក៏តែមានឥណ្ឌូនេស៊ីម៉ាឡេស៊ីកវលហ្នឹងសុទ្ធតែមានទាំងអស់ហ្នឹងចិនក៏មានដែរកូរ៉េក៏មានដែរជប៉ុនហ្នឹងក៏មានមុនអាគមអីអញ្ចឹងដែរមិនអត់ទេមិនអត់ទេចូលនៅក្នុងសតវណ្ណៈរបស់មនុស្សតាំងពីសម័យយើងមិនទាន់មានកប៉ាល់ហោះហោះហើយម៉ូតូឡានជិះម្លេះយកធ្វើជាគ្រឿងជំនួយព្រោះពីដើមមនុស្សរស់នៅតាមស្រុកព្រៃភ្នំណែយើងក៏លេទៅ60ឆ្នាំមុនកន្លែងវត្តទៅហ្នឹងស្មាតចិត្តណាស់ទៅហ៎ស្មាតព្រៃតិចណាស់ទៅហ៎ចចកខ្លាជ្រូកព្រៃតិចណាស់ទៅហ៎ចេញពីព្រៃខ្មែរមកហ្នឹងនៅជាប់ឈ្មោះព្រៃឡើយតាព្រៃខ្មែរតើកន្លែងស្រុកទេសយើងវាសម្បូរព្រៃអញ្ចឹងកាលណាតែសម្បូរព្រៃវាមានស្អីដែលមិនមែនជាមនុស្សនៅពុំមានសត្វកាចសាហាវវាមានខ្មោចអរុកអរិយអ្នកតាបងបត់អញ្ចឹងដែរអញ្ចឹងបានតែមនុស្សតាក់តែងនៅមុនឡើងដើម្បីបញ្ជានៅអន្តរាយរបស់ពួកអស់នោះអ្នកបកែទៅក៏គេបញ្ជាបានទាំងស្រុងទៅអ្នកគេមិនសូវបកែទៅក៏បានខ្លះទៅបើអ្នកអត់ចេះសោះទៅក៏តាមនឹងទៅទៀតចឹងទៅបើរឿងអស់ហ្នឹងរឿងយើងមិនគួរប្រកែកប៉ុណ្ណាយកឈ្នះយកចាញ់អីទេរឿងតែយើងគ្រាន់តែឲ្យយល់យល់ទៅបើដូចតែសពថ្ងៃមនុស្សគេប្រើឡានប្រើម៉ូតូប្រើអីហើយវាមានតែពឹងលើមុនអីទៀតពឹងលើមុនគាថាដុល្លាររៀលអីចឹងទៅទៅពីដើមត្រូវការចាំបាច់ណាចាំបាច់របៀបម៉េចទៅបសេះបដំរីដើម្បីទៅក្នុងកិច្ចការងារណាបតនបតនគឺថាពឹងតែសេះត្រង់ហ្មងវាទៅមិនដល់លឿនឆាប់ទេពឹងតែតម្រៃត្រង់ទៅហ្មងក៏ទៅដល់មិនលឿនឆាប់ដែរអញ្ចឹងវាមានស្អីមួយដែលជំនួយពីលើនឹងមកទៀតព្រោះខ្មែរយើងតែងតែជឿជាក់លើកម្លាំងមួយដែលអត់កំបាំងនៅពីក្រោយដល់អញ្ចឹងទៅលោកចេះតែផ្សាយផ្សំតាក់តែងយកមកយកមកយើងស្រុកយើងវាមានមកអញ្ចឹងប៉ុន្តែអ្នកដែលក្រោយក្រោយនេះគាត់កើតមិនទាន់យល់មិនដល់ឬក៏ថាគាត់កើតខុសកន្លែងដែលបានឃើញបានជួបអញ្ចឹងទៅវាទៅជាពលតេះដៀលថារឿងអស់ហ្នឹងវានាំគ្នាជឿងងប់ងងុលទៅឥតប្រយោជន៍អីថាមិនអញ្ចឹងទេប៉ុន្តែខ្ញុំបកណាខ្ញុំប្រកាសសម្ដែងនេះមិនមែនតែអូសទាញឲ្យជឿអីអាមិចតនាដើម្បីប្រយោជន៍អីទេប៉ុន្តែចង់ឲ្យយើងរៀនចេះរៀនថាអ្វីដែលវាមានគ្រាន់តែជឿថាវាមានអញ្ចឹងទៅ មិនឲ្យតែប្តីផ្ដួលអីទេគ្រាន់តែឲ្យដឹងថាវាមានកុំទៅប្រកែកប្រណាំងជាមួយគេនោះវានឹងយើងមនុស្សមិនស្រួលទេមនុស្សទៅតឹងទឹះគេហៅអញ្ចឹងណាហ្នឹងអើបើមានហើយយើងនៅឲ្យស្ងៀមទៅហ្នឹងហើយបើមានយើងនៅឲ្យស្ងៀមទៅគ្រាន់តែជឿតែមានប៉ុន្តែយើងមិនប្រើការក៏អត់ទៅដូចតែលុយអញ្ចឹងណាស្រុកខ្មែរដែរចាយលុយខ្មែរដែរទៅបើយើងទៅឥណ្ឌាទៅយកលុយខ្មែរទៅចាយនៅឥណ្ឌាចាយកើតដែរត្រូវទៅចាយលុយឥណ្ឌាអញ្ចឹងរបៀបរបបរបស់អ្នកស្រុកនិគមចំនួននោះគាត់រស់នៅក្នុងរបៀបរបបបរិបត្តិរបស់គាត់ក្នុងសង្គមនោះអញ្ចឹងយើងកុំទៅតេះដៀលថាគាត់អញ្ចេះគាត់អញ្ចោះគាត់ល្ងងខ្លៅអីថាអត់អញ្ចឹងទេមនុស្សមិនអស់ល្ងងទេមនុស្សមិនអស់ល្ងងទេអ្នកដែលថាអូយាយតាអស់នឹងល្ងងណាចេះតែជឿអីទៅពីទៅពីបបួលមកហែលទឹកតិចហែលមិនឈ្នះតាយាយបបួលមកឡើងថ្នោតតិចមិនឡើងកើតបបួលទៅកោស្កតិចកោមិនកើតបបួលទៅស្ទង់តិចស្ទង់មិនកើតបបួលទៅដេស្លឹកតិចដេមិនកើតទៅក្រងស្បូវតិចក្រងមិនកើតអេខ្ញុំចេះអាផ្សេងតែអាចេះអាផ្សេងនៅល្ងងអាផ្សឹងនឹងដែរនឹងមិនតន់អស់ល្ងងឯណាចឹងយើងកុំអានតេះដៀលគេថាគេល្ងងអញ្ចឹងចោះថាមនុស្សវានៅក្នុងបរិបត្តិខុសគ្នាបរិបត្តិខុសគ្នាអ្នកគាត់រស់នៅក្នុងបរិបត្តិហ្នឹងគាត់ចេះអញ្ចឹងទៅអ្នករស់នៅក្នុងបរិបត្តិទីក្រុងរស់នៅចេះបរិបត្តិទីក្រុងអញ្ចឹងទៅរឿងអស់ហ្នឹងទៅមាក់ងាយគ្នាឯណាបានហើយយើងទៅប្រកែកប្រណាំងគ្នាបញ្ចេញតែឆ្លោះគ្នាឆ្លោះគ្នាចេះតែដៀលទៅអានោះដេរឆានវិជាអានោះស្អីស្អីពួកអាពួកមុខអីយើងថាយើងអត់ស្គាល់ប្រកបអត់ស្គាល់ប្រកបយើងអត់ស្គាល់ប្រកបចេះតែរ៉ាទៅណារ៉ាទៅគោហើយសោមដូចគ្នាអត់ណាដូចគ្នាទេចុះមានស្នែងដូចគ្នាស៊ីស្មៅដូចគ្នាឯគោមានអាគោសពៅមានអាគោកដោកឡាតអីដូចគ្នានេះគោដូចតែគ្នាហ្នឹងឯគោមានបាក់មានពួកមានសម្គាល់ថាអានេះសោងអានេះគោអានេះគោព្រៃអីចឹងទៅហើយដល់តែយើងមើលទៅគេឃើញបន្លំបន្លំថាតគោគោទាំងអស់ចឹងទៅយើងមិនបានសិក្សាថាអូនោះសោងទេនោះគោព្រៃទេឥឡូវរាល់ថ្ងៃច្រឡំគ្នាទៀតថាគោព្រៃហ្នឹងសោងថាសោងហ្នឹងគោព្រៃអគោព្រៃហើយសោងវាខុសគ្នាតាគាត់នៅពេលដើមវារកស៊ីជាមួយគ្នាបានអ្នកចម្រៀងបេះកវាញគេថាទិនសោងទិនសោងគោព្រៃនោះយើងវាអត់បានសិក្សាហើយយល់មិនដល់ចឹងតែចេះតែយកអាចំណេះដឹងបន្តិចបន្តួចនឹងយកធ្វើក្រនបើអស់ចាដល់ទៅហើយមានគេកោតអីទាំងវើអស់នឹងនោះវើអស់នឹងមានគេកោតអីអត់គេកោតទេហើយខ្មែរយើងវាតាមតែជឿខុសទៅផងជឿថាមុនអាគមអីទាំងអស់ហ្នឹងតែជួយមកឲ្យចម្រុងចម្រើនអីចឹងទៅនាំគ្នាប្តីផ្ដួលអីចឹងទៅប៉ុន្តែមុនអាគមនេះមិនមែនមកដើម្បីចម្រុងចម្រើនទេវាកើតមានសម្រាប់ជំនួយ ជាគ្រឿងរារាំងការពារវាកើតឡើងដើមហេតុគឺអញ្ចឹងណាដូចតែពីដើមអញ្ចឹងគ្រូអាគមណាដែលគាត់បកកែអញ្ចឹងទៅគាត់តាក់តែងជាស្នាតេះកមួនគោបាយអញ្ចឹងឡើងគាត់បង្កើតឡើងហ្នឹងគាត់ការពារភូមិទេពីដើមមកនោះមិនមែនបង្កើតឡើងសម្រាប់ធ្វើបាបអ្នកណាទេបង្កើតឡើងសម្រាប់ការពារភូមិស្រុកដែលវាមានពួកអមនុស្សបៀតបៀនអីចឹងទៅសែបឲ្យកើតគោសិលហ្នឹងដើម្បីការពារអីចឹងទៅដល់តែបកគលឲ្យអ្នកកាន់ក្រោយក្រោយចឹងទៅអ្នកដែលបង្កើតហ្នឹងក៏ស្លាប់អស់ចឹងទៅបង្កើតឲ្យអ្នកកាន់ក្រោយក្រោយមកបើអស់អ្នកណាការពារយកទៅធ្វើគ្នាលេងចឹងទៅអេឯងផឹកស្រាមហៅអញហ៎ឃើញអញហៅយប់ហ្នឹងឲ្យគូអញទៅជុលឯងមួយចឹងតែឧទាហរណ៍ទេណាតែវាចេះតែចានតែប្រើខុសផ្លូវដល់តែយូរយូរទៅវាជាបោកច្បល់លែងស្គាល់អង្គលែងស្គាល់អង្កាមលែងស្គាល់ចុងអង្គដើមអង្គអីអស់ហើយដល់តែអញ្ចឹងទៅវាចេះតែបន្ទោសនិយាយមកដល់ត្រង់នេះមិនឲ្យយើងងាកទៅប្រើប្រាស់អីវិញទេប៉ុន្តែងាកឲ្យយើងស្គាល់ថាអ្វីដែលធ្លាប់មានដូចដីខ្មែរអញ្ចឹងណាដីខ្មែរយើងរាល់ថ្ងៃមានសត្វរមាសរស់នៅទេអត់ឃើញទេតែមិនទាន់ច្បាស់ថាអត់ទាំងអស់ក៏យើងមិនហ៊ានថាដែរព្រោះព្រៃនៅធំដែរហ្នឹងហើយចុះយើងពីមុនធ្លាប់មានមានបើអត់មានគេមិនមែនហៅស្រុករមាសហែកស្រុកណែខ្លាចរមាសស្រុករមាសអីមានឈ្មោះតាប៉ុន្តែវានៅតាំងពីណាពីណីយើងវាអត់ដឹងណែមកតែពីតែរឿងអស់ហ្នឹងយើងថាយើងអត់ដែលឃើញយើងថាអត់មានដែរតាឥឡូវវាអត់ប៉ុន្តែពីមុនវាធ្លាប់មានអុកយើងឥឡូវបាត់ច្រើនណាស់ឥឡូវវត្តនេះគ្មានឃើញក្អែកមួយផងទេចាចុះយើងពីដើមមានអត់អតែមកក្មេងៗប៉ុណ្ណឹងទៅវាធំឡើងវាគ្មានតែយើងនិយាយពីរឿងក្អែកប្រាប់មានតែជឿថាក្អែកអីណាទេព្រោះមិនដែលឃើញផងតែយើងពីដើមស្រុកនេះមានថ្មាតណាណាមានតែបាត់ប្រមាណហ្នឹងទេឥឡូវកុំថាឡើយក្អែកថ្មាតតែសកាកៅតាមដើមដូងហ្នឹងរកមិនឃើញផងទេដឹងទៅណាអស់ទៅហើយហ្នឹងរឿងទាំងអស់វាអាស្រ័យកាលវេលាអញ្ចឹងណាហើយយើងកុំតែឆ្លោះនឹងកាលវេលាដែលគេធ្លាប់មានណោះជួនកាលណែគេដំណើររឿងសត្វក្ងោកយកមកប្រាប់ដល់តែយើងមិនដែលឃើញក្ងោកយើងមិនជឿដល់តែគេទៅចាប់ក្ងោកយកមកឲ្យមើលមួយថាអាហ្នឹងវាមិនមែនក្ងោកទេវាមាន់ធំហ្នឹងហើយទៅប្រកែកគេអញ្ចឹងទៀតហើយនឹងងងណាមាន់តែឃើញតែជាពុះវានឹងជើងវាណាគាត់ទៅធំវាមិនមែនក្ងោកទេប្រកែកអញ្ចឹងទៀតអញ្ចឹងមនុស្សទៅប្រកែកគេអញ្ចឹងសួរតែមនុស្សឆ្លាតដែរហ៎មិនជាឆ្លាតទេអញ្ចឹងបើយើងជាមនុស្សឆ្លាតនៅឲ្យស្ងៀមរឿងទាំងអស់លើលោកហ្នឹងយើងចេះមិនអស់ដឹងមិនសពទេវាសលែងតែអាណាវរណញាណជាញាណឥតទិសឥតទាស់មានតែពុទ្ធអង្គទេឬក៏បច្ចេកពុទ្ធទេដែលដឹងសពដឹងគ្រប់ប៉ុន្តែយើងជាបឋិជនវិស័យដឹងមិនអស់ដឹងមិនសពដឹងមិនគ្រប់ទេកុំតែប្រកែកប៉ុណ្ណាសំតែឆ្លោះគ្នាទេប៉ុណ្ណឹងទៅចោចូលរួម ចំណែកខ្លីកាលវេលាកុំឲ្យវែងឆ្ងាយទៅទៀតគៀកម៉ោងព្រះសង្ឃគ្រប់ព្រះអង្គហើយខ្ញុំកណាក៏ជ្រុលម៉ោងប៉ុណ្ណឹងនៅរសៀលនេះវត្តវត្តព្រាលវត្តព្រាលគាត់វត្តព្រាលរៀលល្ងាចនេះណាអញ្ចឹងសូមប៉ុណ្ណឹងទៅចោសូមលើកយកកងកម្មមហាកុសលគ្រប់គេពុទ្ធគុណណាគុណម្ចាស់ញាតិញោមគ្រប់ព្រះអង្គជាពិសេសព្រះភិក្ខុបញ្ញាបតិបោគង់មនោរមជាចៅតិកាព្រមទាំងសង្ឃចារគណៈកម្មការទាំងអស់សូមបានសម្កប់ជួបប្រទះនិងពុទ្ធពរទាំងឡាយ4វិការយុវណ្ណៈសុខៈពលៈកិច្ចការប្រាថ្នាយ៉ាងណាសូមបានសម្រេចគ្រប់សារពើទាំងអស់ហើយយ៉ាងធម្មទេសនំទេសេសាមិដែលធម្មវសេសទេសនាសម្ដែងដោយខ្ញុំប្រកាសណាអាត្មាភាពកសិនមត្តចប់តែប៉ុណ្ណេះឯងអេវ៉ាំង សាធុសាធុសាធុឧត្តមង្គ